ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំលើកយកអត្ថបទមួយចាសដែលតាក់ទងជាមួយនឹងចំណេះដឹងជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចាសគឺមានចំណងជើងថាងាយៗអត្ថប្រយោជន៍នៃចេកដែលលោកអ្នកតែងតែមើលរំលងចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងថាចេកនឹងមានអត្ថប្រយោជន៍អ្វីចំពោះសុខភាពយើងចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសចេកជាផ្លែឈើដែលងាយស្រួលស្វែងរកនឹងមានតម្លៃថោកសមរម្យប៉ុន្តែវាផ្ដល់សារៈប្រយោជន៍យ៉ាងច្រើនដល់រូបរាងកាយមនុស្សយើងព្រោះវាសម្បូរទៅដោយវីតាមីន A B6 B12 កាល់ស្យូមផូស្វ័រប៉ូតាស្យូមចាកាបូនអ៊ីដ្រាតថាមពលព្រមទាំងជួយព្យាបាលជំងឺផ្សេងៗបានទៀតផងចាព្យាបាលជំងឺប្រគ្រីវចាដែលចាអ្នកដែលកើតជំងឺប្រគ្រីវនៅជើងនិងកំភួនជើងញឹកញាប់ចាបើសិនចាបានទទួលទានចេកជាប្រចាំនឹងបាត់ដោយខ្លួនឯងជួយផ្ដាច់បារីប្រសិនជាបញ្ហាចាសំទោសប្រសិនមិនអាចបញ្ឈប់ការជក់បារីបានអ្នកគួររកចេកទុំចាចេកទុកនៅក្នុងផ្ទះព្រោះវាមានវីតាមីន B6 B12 មានប៉ូតាស្យូមម៉ាញ៉េស្យូមជួយចម្រើនរាងកាយមិនចាមិនឲ្យឃ្លាននីកូទីនចាដែលធ្វើឲ្យអ្នកអាចផ្ដាច់បារីបានយ៉ាងងាយស្រួលចាឈឺដើមទ្រូងអាការៈឈឺចុកណែននៅលើទ្រូងមានមូលហេតុមកពីក្រពះមានអាស៊ីតច្រើនពេកអ្នកអាចទទួលទានចេកខ្ចីហាលឲ្យស្ងួតដើម្បីជួយបន្ថយអាស៊ីតបានតានតឹងប្រព័ន្ធប្រសាទធ្វើឲ្យចាធ្វើការមិនបានល្អចេកមានសារធាតុចាអាហារដែលជួយដល់ប្រព័ន្ធប្រសាទចាចឹងឃើញថាចេកគឺមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនចាចំពោះសុខភាពយើងចាអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ